dólar. Vou mostrar aqui. Uau. Up job. ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូថ្មីរបស់ខ្ញុំបាទហើយថ្ងៃនេះយើងជួបគ្នាតែជាមួយនឹងវីដេអូថ្មីហើយថ្ងៃនេះខ្ញុំមកញ៉ាំដុំថ្មអស់ច្រឡំមិនដុំថ្មទេថ្ងៃមានអ oyster មួយឈុតបាទ oyster ហ្នឹងផងដែរបាទធំធំល្អនេះតោះកុំមកខាត់ពេលវេលាយូរបាទមកញ៉ាំជាមួយខ្ញុំទាំងអស់គ្នាសាច់គេពេញពេញមកនេះដាក់ខ្ទឹមតិចតិចចឹងទៅតែគេលក់តំណងហ៎ជាតិហ្មងសាច់ច្រើនបាទ oyster នេះដាក់វាយ៉ាងម៉ៅបាទហើយយ៉ាងដាក់ទឹកជ្រលក់ចោកចោកអោលោកតែហើយបានឆ្ងាញ$1 មកសាគេវ៉ាវយ៉ាអត់ចំបាទអូស្ទើរនេះបាទដូចតែលក់ទៅប្រាមែនថ្មីថ្មីដល់ថ្មីថ្មីអញ្ចឹងបាទអូស្ទើរវាសាច់សាច់វាពេញល្អhmm
តោជោគជោគមកតែច្រើនច្រើនទៀតមកជាតិមកអូស្ទើបញ្ញាមួយធំធេនទៅបាទទឹកនេះមានអារម្មណ៍រៀងបាទទៅពីប្រហែល2ម៉ាត់ទៅមានអារម្មណ៍រៀងប៉ែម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 ចេញពីបាទជាតិប៉ែមចេញពីស្ទឹកធំធេនហ្នឹងណាណាចឹងត្រូវរៀបឆ្ងាញ់មកអូស្ទើនេះបាទអូស្ទើ10ក្រាប់ដូចចង់រៀងស្ទើឆ្ងាញ់បាទឥឡូវអូស្ទើយើងអស់ហើយអញ្ចឹងវីដេអូក៏ចប់ត្រឹមនឹងដែរបាទអរគុណអ្នកទាំងអស់គ្នាដែលចំណាយពេលវេលាដែលមានអនឡាញមកតាមដានទស្សនាវីដេអូរបស់ខ្ញុំបើសិនជាមានកំហុសខុសឆ្គងនៅប្រការណាមួយសូមអធិស្ឋានផងកុំភ្លេចចុច follow page របស់ខ្ញុំបាទ Sokeng PK មកផងដើម្បីទទួលបាននូវវីដេអូថ្មីៗបន្តបន្ទាប់ទៀតជួបគ្នានៅវីដេអូក្រោយៗទៀតបាយបាយ